មើលគ្រប់គ្នាទាំងអស់នេះមិនដឹងច្បាស់ក្នុងចិត្តទេថាខ្ញុំជាចិត្តកោប្រកាសខ្ញុំប្រាប់តាមថងណាខ្ញុំមិនដាច់ចង់នៅផ្ទះនេះសូម្បីតែបន្តិចណាទេកូនធ្វើម៉េចនឹងដឹង 100% ទៅថានេះជាការពិតឬមួយក៏រឿងបណ្ឌិតចុះកូនមិនមិនពិសោធន៍មនុស្សដូចជាចរដានេះតោះតែប្រាល្បិចពលនេះនាងខ្ញុំច្រឡំស្មានតែលោកដីជាសត្វល្អិតអាចចង្រៃបាឈ្មោះហ្នឹងទេអូយត្រាប់ទៅក្រោយផ្ទះជាមួយខ្ញុំតែបើនាងបដិសេធថាមិនទៅបាននៅថានាងកំពុងតែរៀបល្បិចហើយធ្វើពុតវាបើហើយវាស្ដាប់ខ្ញុំវាធ្វើចរិតដឹកពាក្យដូចជាក្មេងតែគ្មានអ្នកណាបណ្ដៅអញ្ចឹងចុះអូនចរិតការសាហាវបែបនេះអូនគ្មានអ្នកណាគេបណ្ដៅដែរមែនទេរឿងកូនប្រមុំកែមុខទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់